ลูนินิงชิติมิตรัยอายดัมบันดัดคิวกันยรัตอนุญาตเอาลูกวันสะพานุกรมกาง อังกภิปสาปรมินกามิชิสันดิภิปโจชูบสำรายกากุสมหนึ่งประกุลอำนาจชีอากลมาหนึ่งกระดูกเซ็งๆกัญญาใส่รถเพื่อสิกริกากรรมวิธีนี้อุปถัมภ์ดอยOS Revolt Cambodia ជាផលិតផលល្អឯងអាយុដំបណ្ឌិតខៀវកញ្ញរិទ្ធអនុញ្ញាតឲ្យលោកវ៉ាន់សុភាណូក្រុមការងារអង្គភាពសាព័រមានកម្ពុជាសន្តិភាពបានជួបសម្ដែងការគួសមនិងប្រគល់អំណោយជាអកលម៉ាស់និងកាដូផ្សេងផ្សេងនាព្រឹកថ្ងៃទី17ខែសីហាឆ្នាំ2021ថ្នាក់ដឹកនាំនិងបុគ្គលិកនៃអង្គភាពសាព័រមានកម្ពុជាសន្តិភាពបានចូលជួបសម្ដែងការគួសមនិងសុំមតិយោបល់ដល់ខ្ពង់ខ្ពស់លើវិស័យព័រមានវិជាអាយុដំខៀវកញ្ញរិទ្ធរដ្ឋមន្ត្រីក្រសួងព័រមានបានមានប្រសាសន៍ថាការធ្វើព័ត៌មានគ្រប់ជ្រុងជ្រោយតាមវិជាជីវៈជៀសវាងមានការប្តឹងផ្តល់យើងត្រូវហ៊ាននិយាយព័ត៌មានពិតតាមវិជាជីវៈគឺស្មើនឹងអាក្រក់ហើយយើងនឹងមិនខ្លាចនឹងការប្តឹងផ្តល់របស់បុគ្គលណាមួយនោះឡើយនៅក្នុងពិធីជំនុំនេះផងដែរអាយុដំបណ្ឌិតបានបន្តទៀតថារាល់អង្គភាពព័ត៌មានទាំងអស់ត្រូវតែចុះបញ្ជីនៅតាមក្រសួងដែលពាក់ព័ន្ធនីមួយៗព្រោះថាការចុះបញ្ជីនេះនឹងអាចជួយទៅដល់បុគ្គលិកនីមួយៗដែលបានបម្រើការងារនៅក្នុងអង្គភាពព័ត៌មានសម្រាប់អនាគតហើយជាប្រយោជន៍ដ៏ធំដើម្បីការពារអ្នកផ្សារព័ត៌មានខ្លួនឯងឧទាហរណ៍ពេលយើងមកធ្វើការឬទៅបំពេញការងារសម្រាប់អង្គភាពបានជួបនៅគ្រោះថ្នាក់ដោយចៃដន្យម្ចាស់អង្គភាពត្រូវទទួលការខុសត្រូវតាមដែនកំណត់តែកុំភ្លេចបន្ទាប់ពីបានចុះបញ្ជីនៅក្រសួងព័ត៌មានរួចហើយអង្គភាពត្រូវបង់ពន្ធជូនរដ្ឋតាមគោលការណ៍កំណត់របស់រដ្ឋជាប្រយោជន៍ដើម្បីការពារអ្នកផ្សារព័ត៌មានខ្លួនឯងនៅពេលដែលអង្គភាពបង់ពន្ធជូនរដ្ឋរដ្ឋនឹងចេញបានរបបសន្តិសុខសង្គមដល់បុគ្គលិកតាមការស្នើសុំរបស់អង្គភាពនោះម្យ៉ាងវិញទៀតពួកគាត់អាចទទួលបានប្រាក់ចូលនិវត្តន៍ទីផងឯកឧត្តមបានបញ្ជាក់បន្ថែមទៀតថាពាក់ព័ន្ធទៅនឹងការបង់ពន្ធជូនរដ្ឋអាស្រ័យលើប្រាក់ចំណូលរបស់អង្គភាពរដ្ឋមិនមានការបង្ខិតបង្ខំថាត្រូវតែបង់ពន្ធនោះទេសូមកុំមានការបារម្ភចំពោះករណីនេះនៅក្នុងនោះផងដែរលោកអគ្គនាយកវ៉ាន់សុភាណូបានថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះប្រសាសន៍ណែនាំដ៏មានអត្ថន័យនិងប្រយោជន៍ដ៏ខ្ពង់ខ្ពស់របស់អាយុដំបណ្ឌិតខៀវកញ្ញរិទ្ធរដ្ឋមន្ត្រីក្រសួងព័ត៌មាននិងប្រតិភូអមជាពិសេសដែលបានអនុញ្ញាតដ៏ខ្ពង់ខ្ពស់ឲ្យក្រុមការងារអង្គភាពព័ត៌មានកម្ពុជាសន្តិភាពចូលជួបសម្ដែងការគួសមតាមរយៈទូរទស្សន៍អនឡាញ TNM ដែលមានលោកសែងបូរ៉ាជាអគ្គនាយកហើយជាដៃគូសហប្រតិបត្តិការនិងបានជូននៅផលិតផលថែរក្សាសុខភាពរបស់ក្រុមហ៊ុន OS River Marketingកម្ពុជានឹងម៉ាស់ព្រមទាំងអកលមួយចំនួនជូនទៅដល់ក្រសួងដើម្បីប្រើប្រាស់ផងដែរ OS Revolt Cambodia ជាផលិតផលល្អឯង